បងអូនមកខ្ចៅមួយខ្ញុំហ៎អូនិយាយពីថាណែខ្ចៅរកបានប៉ុណ្ណឹងនិយាយរួមទៅខ្ចៅនៅកូរ៉េហ្នឹងបើសិនជាប៉ះកន្លែងខ្លះញ៉ាំអត់កើតទេបងអូនញ៉ាំទៅគឺវាក្លិនជ្រាំហ្មងក្លិនស្អុយខ្ចៅខ្ញុំធ្លាប់ប្រើការមុនឡើងធំធំប៉ុណ្ណមេជើងប៉ុន្តែញ៉ាំអត់កើតទេ តើលុក វាធំជ្រាំពេកតែដល់ពេលខ្ចៅនៅនេះវាតូចតូចទេប៉ុន្តែគ្រាន់ថាពេលយើងយកទៅស្ងោរទៅវាស្រៀងខ្ចៅខ្មែរយើងណាឆ្ងាញ់ហើយបើសិនជាខ្ញុំទៅទិញនៅខុនជីអាំវិញណាមកកំប៉ុងតូចទេ5000វ៉ុនដល់ពេលអញ្ចឹងទៅឥឡូវឃ្លានខ្ចៅនេះព្រោះពីអ្នកអ្នកធ្វើការមួយគ្នាមករកខ្ចៅហើយមិនមែនមករកតែខ្ញុំទេណាមានអ្នកនៅក្រោមនោះគេអង្គុយស្ទួយត្រីគេរកចាប់ត្រីចាប់អីដូចគ្នាហើយនៅខាងលើនោះក៏មានអ្នកដែលគេចាប់ត្រីដែរនិយាយរួមទៅទឹកវារិចរិចឯងបងប្អូនប៉ុន្តែសបោត្រីណានិយាយមែនត្រីហែឡើងលវាមតែខ្ញុំអត់ចាប់ត្រីទេព្រោះអីខ្ញុំខ្ញុំអត់ស្លាប់សត្វអត់ស្លាប់សត្វទេហ្នឹងហើយហ្នឹងហើយមានអីច្រើនទេបងអូនគ្រាន់ថាបើចង់ញ៉ាំខ្ចៅអីតម្លាក់លេខតម្លាក់ទីតាំងបានអ្នកសុខចិត្តរកផ្ញើឲ្យហ្មងតែបើដល់ខ្មែរអីផ្ញើអត់ដល់ទេណានិយាយគ្នាហើយតែបងបងខ្ចៅនៅខ្មែរនៅកូរ៉េមួយណាឆ្ងាញ់ជាង នៅកូរ៉េឆ្ងាញ់ជាង អូខ្ចៅនៅកូរ៉េឆ្ងាញ់ជាងហេតុអី តានៅកូរ៉េអត់មានខ្ចៅអញ្ចឹងឯងមិនឆ្ងាញ់ ដោយសារនៅកូរ៉េអត់មានខ្ចៅចឹងឯងបានឆ្ងាញ់បងប្អូនយល់អត់ ដោយសារ នៅកូរ៉េនេះខ្ចៅកូរ៉េអញ្ចឹងអត់មានរបស់ខ្មែរញ៉ាំឆ្ងាញ់ហើយ អូហ្នឹងហើយបងអូនដោយសារនៅកូរ៉េឆ្ងាញ់ដោយសារតែនៅកូរ៉េហ្នឹងគឺអត់មានរបស់ខ្មែរចង់និយាយថានៅកូរ៉េនេះខ្ចៅកូរ៉េបើនៅខ្មែរខ្ចៅខ្មែរហើយសំខាន់អឺចង់ញ៉ាំរបស់ខ្មែរក៏អត់បានដែរអញ្ចឹងរកទៅចេះញ៉ាំទៅឧបកិច្ចថាជារបស់ខ្មែរណាបងអូនណាយើងញ៉ាំទៅឆ្ងាញ់អូខំប្រឹងរើសមកបងអូនមើលនេះអត់មានសាច់សោះព្រោះយោស្មានតែថាខ្ចៅមានសាច់បើអត់មានសាច់អ៊ុយងោដឹងស្អីទេ ចឹងបានថានៅស្រុកគេបងប្អូនដល់ពេលឃ្លានណាមានអាដារកខ្លួនឯងហើយបើសិនជាចង់ញ៉ាំតតែមានកម្មវិធីអីធំដុំចឹងទៅទៅយើងអាចទៅទិញបានយើងញ៉ាំបានប៉ុន្តែសួរឆ្ងាញ់អត់ដោយតែនិយាយចឹងតែកាលណាឃ្លានអីក៏ឆ្ងាញ់ដែរប៉ុន្តែសួរថាបើយើងចង់ញ៉ាំឥឡូវឥឡូវតើយើងដើររកខ្លួនឯងបើយើងអត់ដើររកខ្លួនឯងមិនបាច់សង្ឃឹមតែបានរបស់ឆ្ងាញ់ទេហើយនៅកូរ៉េមកហូបកូរ៉េញ៉ាំអត់ចង់ការទេដល់អញ្ចឹងយើងបានរកអញ្ចឹងអញ្ចឹងយកតែញ៉ាំទៅវា ដូររសជាតិចឹងណាហ្នឹងហើយបើថាជីវិតយើងមានន័យមែនទេបងមែនអត់អូសង្ស័យអាស្ងាត់លេងនំមកជាមួយលើ បានពីរអ្នកគាត់ហើយបងអូនហើយខិនលេងសើចលេងសើចកន្លែងធ្វើការកន្លែងធ្វើការបានពីរអ្នកអូប៉ាអូប៉ាជនជាតិហ្វីលីពីនដល់ពេលផុតពីកន្លែងធ្វើការមកតនេះតនេះព្រោះដើរលេងមើលនេះមើលមើលលិចមើលកើតចឹងហ្នឹង ហើយនិយាយរួមខ្ញុំនេះដូចគ្មានប្រយោជន៍អីទេនេះនាមអាដាថតទេបងអូនរកឲ្យមានបានខ្ចៅគេទេតែគាត់ទេណអ្នករកហើយបងអូនមើលអូល្វឹងល្វើយតែទឹកអត់ជ្រៅមែនទេទឹករាក់អីនៅហ្នឹងហ៎